Loxelensky ចេញវីដេអូចុងក្រោយដោយនិយាយយ៉ាងคลីថាស្វាគមន៍ប្រិយមិត្តជាទីមេត្រីនៅពេលនេះយើងមានអត្ថបទខ្លីមួយទៀតឲ្យសម្រាប់ចែកជូនដល់បងប្អូនអោកគ្នាដែលជាអត្ថបទសង្គ្រាមរវាងប្រទេសរុស្ស៊ីជាមួយនឹងប្រទេសអ៊ុយក្រែនប្រទេសអ៊ុយក្រែន ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky ទើបតែបានបង្ហោះវីដេអូចុងក្រោយបង្អស់របស់លោកដោយនិយាយថាលោកកំពុងស្នាក់នៅនៅក្នុងការិយាល័យរបស់ខ្លួនក្នុងទីក្រុង Kyiv លោកនិយាយថាមិនលាក់បាំងទេហើយខ្ញុំក៏មិនខ្លាចណាម្នាក់ឡើយខ្ញុំនឹងបន្តស្នាក់នៅដរាបយើងឈ្នះសង្គ្រាមមួយនេះ ក្នុងវីដេអូនោះដែរលោក Zelensky បានបង្ហាញអំពីទិដ្ឋភាពពេលរាត្រីនៅទីក្រុង Kiev ពីការយឡ័យរបស់គាត់នៅចំកណ្ដាលរដ្ឋធានី Kiev ដើម្បីបញ្ជាក់ថាសារនេះពិតជាបានត្រូវថតនៅយប់ថ្ងៃច័ន្ទក្នុងទីក្រុង Kiev ពិតមែនយើងមើលអំពីការប្រយុទ្ធគ្នាប៉ុន្មានថ្ងៃមុនក្រុងមួយចំនួនរបស់អ៊ុយក្រែនត្រូវបានតបរុស្ស៊ីវាយដណ្ដើមយកបានមួយចំនួនប៉ុន្តែ กองทัพยูเครนក៏បានវាយយកទីក្រុងមួយមកវិញហើយក៏បានសមລັບមេបញ្ជាការជាន់ខ្ពស់រុស្ស៊ីពីរនាក់ក្រសួងការបរទេសអ៊ុយក្រែនបានអះអាងថាកងកម្លាំងរបស់ពួកគេបានដណ្ដើមយកទីក្រុងឈូជីវពីខាងកើតមកវិញហើយនៅក្នុងការអាប់ដេតព័ត៌មានលើ Facebook កាលពីយប់ថ្ងៃអាទិត្យទី6ខែមីនា អគ្គស្នងការទីការអ៊ុយក្រែនបាននិយាយថាកងកម្លាំងរបស់ទីក្រុងគៀវបានដំឡើងទីក្រុងនេះ២កងទ័ពរុស្ស៊ីមកវិញហើយបានធ្វើឲ្យកងកម្លាំងរបស់ទីក្រុងមូស្គូរងគ្រោះយ៉ាងធ្ងន់ក្នុងកំឡុងពេលប្រយុទ្ធមន្ត្រីអ៊ុយក្រែនក៏បានអះអាងផងដែរថាមេបញ្ជាការជាន់ខ្ពស់រុស្ស៊ី២នាក់ត្រូវបានសម្លាប់ក្នុងអំឡុងពេលប្រយុទ្ធដំឡើងទីក្រុងដែលមានប្រជាជនប្រមាណ31000នាក់មួយនេះ គូបញ្ជាក់ថាទីក្រុងឈូជីវស្ថិតនៅក្នុងទីតាំងយុទ្ធសាសចម្ងាយប្រហែលជា37គីឡូម៉ែត្រពីទីក្រុងកាកីវដែលជាទីក្រុងធំទី2របស់អ៊ុយក្រែនទីក្រុងនេះស្ថិតនៅក្រោមការបាញ់ផ្លោងយ៉ាងធ្ងន់ធ្ងរពីกองកម្លាំងរុស្ស៊ីរយៈពេជៀងមួយសប្តាហ៍មកហើយយើងមើលអំពីព័ត៌មានកាលពីថ្ងៃអាទិត្យទី6ខែមិនិលឆ្នាំ2022 គឺទីរុស្ស៊ីបានដើកការគ្របបែកចៅហ្វូងមនុស្សគម្រាមឲ្យប្រជាជនអ៊ុយក្រែនចោះចាញ់បាត់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីនេះគឺជាពលរាមិនដែលលោក Zelensky បានចេញវីដេអូថាលោកកំពុងតែស្ថិតនៅក្នុងទីក្រុងគ្រីវនៅឡើយទេហើយលោកក៏មិនខ្លាចនឹងដណាមនះដែរលោកនៅរងចាំទីនោះរហូតទាល់តែលោកឈ្នះសង្រ្គាម អរលលុសស្រីគ្នាជាទីមេត្រីសូមបុទ្ធរាល់កំហុសឆ្គងនឹងការលឺលោះខ្វះខាតសូមមេត្តាខន្តីអភ័យទោសហើយសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្តទៀតផងដែរសូមអរគុណ